បាទជម្រាបសួរពុកបងប្អូនបាទជួបខ្ញុំបាទទៀតហើយបាទពេញព្រួញស្រាប់ដូរឈ្មោះរួមដូរតកូលបាទឈ្មោះនេះគ្មានពីរបាទថ្ងៃនេះជាហេតុផលមួយដែលល្អបាទថ្ងៃល្អថ្ងៃលៀបថ្ងៃជ័យដែលយើងបានសែនជូនម្ចាស់ទឹកម្ចាស់ដីនៅដីនេះតំបន់នេះបាទជូនដែលយើងបានសន្យាក្រុមការងារទាំងអស់បានសន្យាបាទការសែនថ្ងៃនេះគឺអាចនិយាយបានថាសំណែនមានច្រើនបាទមានមន់ស្ងោដល់ទៅ4បាទជូកណ្ដោបាទហើយមានប៊ីមានជាប្រភេទស្រាបាទអញ្ចឹងម្ចាស់ទឹកម្ចាស់ដីថ្ងៃនេះគឺបបោតែកុំភ្លេចម្ចាស់ទឹកម្ចាស់ដីបាទពេលដែលបានហូបពិសាឆ្ងាញ់ហើយងាកក្រោយមកឲ្យពោកូនចៅស្រីសុស្ដីឲ្យកូនចៅរកស៊ីទទួលទានបាទបាទអ្វីដែលកាន់ជាពិសេសបងប្អូនបាទខ្ញុំមានដំណឹងល្អមួយសម្រាប់បងប្អូនបាទនៅក្នុងពេលនេះបាទកម្រងផ្ទះវិឡាខាងបងប្អូននៅសល់តែ4វិឡាចុងក្រោយទេបងប្អូនបាទ4វិឡានេះបងអូនមានការ promotion ពិសេសជូនអតិថិជនចុងក្រោយ4វិឡាបាទបងបញ្ចុះតម្លៃជូនរហូតដល់7000ដុល្លារថែមជូនបាទសម្ភារៈក្នុងផ្ទះបាទ7មុខបងប្អូនចឹងកុំភ្លេចបងប្អូនដែលមានតម្រូវការបាទទីតាំងមួយនេះគឺជាទីតាំងមួយដែលល្អទីតាំងមួយដែលស្អាតទីតាំងមួយដែលជិតមែនទែនបងប្អូនបាទចម្ងាយបាទពីទីតាំងនេះទៅដល់កន្លែងតំបន់កំសាន្តផ្សារចាស់ខប់ទឹកបាទជិតមែនទែនចម្ងាយត្រឹមតែបងប្អូន2គីឡូកន្លះបាទចឹងកុំភ្លេចបងប្អូនដែលមានតម្រូវការបាទចង់បានផ្ទះដីនៅខេត្តសៀមរាបកុំភ្លេចតាក់ទងមកតាមខ្ញុំបាទផ្ទាល់នៅទីតាំងគម្រោងនេះបាទក្នុងគម្រោងបាទហេដ្ឋារចនាសម្ព័ន្ធក្នុងគម្រោងយើងបានរៀបចំបាទទឹកស្អាតភ្លើងរត់ផ្លូវបេតុងយើងដាំដើមឈើលម្អតាមបាទមុខផ្ទះបាទអ្វីដែលការជាពិសេសមួយទៀតបងប្អូន4វិឡានេះណាទីតាំងដែលល្អបំផុតណាដីធំបាទ12 26ដីកែងបងប្អូនជាប់ផ្លូវបេតុងបាទ10ម៉ែត្រ8ម៉ែត្រអញ្ចឹងបងប្អូនដែលមានតម្រូវការបាទផ្ទះទំហំធំមែនទែនបាទមាន3បន្ទប់គេង3បន្ទប់ទឹកអញ្ចឹងបងប្អូនដែលមានកូនមកនៅរៀននៅខេត្តសៀមរាបបាទហើយចង់ទិញផ្ទះធ្វើអាជីវកម្មទុកសម្រាប់ជួលបាទទីតាំងនេះគឺទីតាំងមួយដែលល្អមានប្រជាជនរស់នៅច្រើនបាទជនជាតិរស់នៅច្រើនហើយបើជួលវិញបងប្អូនតម្លៃបងប្អូនចាប់ពី500ដល់1000ដុល្លារទីតាំងមួយនេះឲ្យតែមានផ្ទះឲ្យភ្ញៀវជួលបាទយើងចង់ជួលជាប្រចាំថ្ងៃក៏បានបាទជាប្រចាំខែក៏បានប្រចាំឆ្នាំក៏បានបងប្អូនអញ្ចឹងបងប្អូនដែលមានតម្រូវការកុំភ្លេចតាក់ទងមកខ្ញុំបាទផ្ទាល់តាមរយៈលេខ Telegram ដែលខ្ញុំដាក់នៅក្នុងវីដេអូមួយនេះខ្ញុំបាទពេញព្រួយនឹងចាំដល់ព័ត៌មានលម្អិតថែមនៅទីតាំងកម្រងមួយនេះបាទកម្រងយើងខ្ញុំបាទគឺទឹកស្អាតភ្លើងរត់ផ្លូវបេតុងប្លង់រឹងកម្មសិទ្ធិជូនអតិថិជនបាទគឺខាងខ្ញុំរៀបចំហើយជាស្រេចបាទអញ្ចឹងកុំភ្លេចតាក់ទងខ្ញុំបាទដើម្បីទទួលបានព័ត៌មានបន្ថែមហើយនឹងបានទីតាំងល្អឥឡូវនេះគឺបងប្អូននៅសល់តែ4វិឡាទេគឺនៅទីតាំងសិតតែទីតាំងដែលល្អបាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលាជូនពរបងប្អូនធ្វើដំណើរទីជិតទីឆ្ងាយសុខសប្បាយទាំងទៅហើយនឹងមកប្រកបកិច្ចការងារលក់ដូររស់ស៊ីស្បែកបច្ចុប្បន្ននេះដាក់ចុះផុសឡើងរីកចម្រើនជោគជ័យហេងហេងទាំងអស់គ្នាbye bye.